ថតមកហើយមនុស្ស5ប្រភេទហ្នឹងហើយអញ្ចឹងមនុស្សគឺមានមនុស្សប្រុសចំមនុស្សខ្លួនជាប្រុសចរិតជាប្រុសហ្នឹងហើយមនុស្សស្រីចំមនុស្សស្រីចរិតស្រីណាមនុស្សប្រុសខ្លួនជាប្រុសតែចរិតជាស្រីហ្នឹងភេទទី3ហ្នឹងណាហ្នឹងហើយហើយមនុស្សស្រីហ្នឹងហើយមនុស្សស្រីចរិតជាប្រុសហ្នឹងហើយឥឡូវក៏មានច្រើនដែរណាហ្នឹងហើយតែមនុស្សប្រុសចរិតស្រីជិតច្រើនជាងមនុស្សស្រីចរិតប្រុសមានតិចជាងហ្នឹងហើយអញ្ចឹងប្រភេទមនុស្សទាំងអស់នេះបើប្រុសគឺប្រដាប់ភេទជាប្រុសស្រីប្រដាប់ភេទជាស្រីហ្នឹងហើយហ្នឹងគឺមនុស្សប្រុសពេញមនុស្សស្រីពេញដល់មនុស្សប្រុសដែលចរិតជាស្រីគឺមានប្រដាប់ភេទជាប្រុសធម្មតាតែចរិតជាស្រីហ្នឹងហើយអត់ចង់យកប្រពន្ធនេះចង់យកប្តីទៅវិញដល់មនុស្សស្រីហ្នឹងហើយប្រដាប់ភេទជាស្រីហ្នឹងហើយតែចរិតជាប្រុសអត់ចង់យកប្តីទេចង់យកប្រពន្ធទៅវិញចង់យកមនុស្សស្រីមកធ្វើប្រពន្ធទៅវិញហ្នឹងហើយដោយសារអុកម៉ូនរបស់គាត់នេះអុកម៉ូនរបស់គាត់ហ្នឹងហើយដោយសារសម័យឥឡូវនេះហូបហ្នឹងហើយពិសេសអាពោតហ្នឹងហើយពោតឬក៏ហូបបន្លែផ្លែឈើហ្នឹងគឺឬក៏សត្វចិញ្ចឹមអីហ្នឹងគឺប្រើចំណីគីមីចំណីអុកម៉ូនខ្លាំងដល់អញ្ចឹងទៅវាធ្វើឲ្យបំលែងអុកម៉ូនហ្នឹងវាមានការប្រែប្រួលច្រើនវាធ្វើឲ្យហ្នឹងហើយភេទទី3នេះកើនឡើងច្រើនហើយនឹងមួយទៀតរបបសង្គមហ្នឹងហើយបើកដៃឲ្យផងវាចិត្តតែទាញគាទៅអត់ចរិតអញ្ចឹងនេះក៏តែទាញមិត្តភ័ក្ដិទាញនេះកើតទៅវាទៅជាភេទទី3យ៉ាងបណ្ដោយទៅហ្នឹងហើយក៏មានហ្នឹងហើយអញ្ចឹងក៏មានប្រុសចរិតស្រីស្រីចរិតប្រុសក៏តែប្រដាប់ភេទជាបើប្រុសជាប្រុសស្រីជាស្រីទេក៏ប៉ុន្តែវាចរិតអកម៉ូនវាប្រែប្រួលណាហ្នឹងហើយវាបំលែងប្រែប្រួលវាផ្លែងទៅវាទៅជាប្រុសចរិតស្រីស្រីចរិតប្រុសហ្នឹងទៅហើយមនុស្សមួយពួកទៀតដែលមានតិចបំផុតហ្នឹងហើយអាច10 20លានអ្នកមានតែម្នាក់ទេហ្នឹងហើយមនុស្សខ្លួនជាស្រីតែប្រដាប់ភេទមាន2ណាហ្នឹងហើយប្រដាប់ភេទមាន2ហ្នឹងហើយអញ្ចឹងខ្លួនជាស្រីតែប្រដាប់ភេទមាន2អញ្ចឹងនៅក្នុងសបូនរបស់គាត់ហ្នឹងហ្នឹងហើយបើសិនជាគាត់ហ្នឹងហើយគាត់មានសដនមានអីដូចជាមនុស្សស្រីអីអីអញ្ចឹងដូចទាំងអស់ក៏ប៉ុន្តែផ្លែកនៅត្រង់គាត់អាចនឹងមានហ្នឹងហើយយើងសម្លឹងមើលទៅលើកំពង់កគាត់អាចមានពោកណាហ្នឹងហើយហើយដូចមនុស្សប្រុសអញ្ចឹងហើយសម្លេងយើងក៏អូបន្តិចហ្នឹងហើយហើយប្រដាប់ភេទរបស់គាត់ហ្នឹងហើយគឺគាត់មានប្រដាប់ភេទ2ប្រុសផងស្រីផងណាហ្នឹងហើយអញ្ចឹងបើគាត់បំពេញឲ្យមនុស្សប្រុសគឺសបូនយុននីរបស់គាត់ហ្នឹងគឺធម្មតាហ្នឹងហើយគាត់អាចមានប្តីមានអីមានកូនមានអីអញ្ចឹងទៅតែបើគាត់ចង់យកប្រពន្ធក៏គាត់យកបានហ្នឹងហើយនៅពេលដែលគាត់មានតម្រេកជាមួយមនុស្សស្រីប្រដាប់ភេទបរោះរបស់គាត់ហ្នឹងនឹងលៀនចាញ់ពីយូនីហ្នឹងមកគឺពេញលក្ខណៈជាបរោះតែគាត់ណាស់បើថាបើសិនជាក្របហ្នឹងហើយក្របទាំងពីរហ្នឹងវានៅខាងក្នុងទេវានៅខាងក្នុងស្បូននគិមួយដៃស្បូនហ្នឹងហ្នឹងហើយតែបើគាត់មានតម្រេតជាមួយមនុស្សស្រីលឹងហ្នឹងនឹងលូនចាញ់ពីយូនីហ្នឹងមកជាបរោះពេញណាដូចបរោះពេញលក្ខណៈអញ្ចឹងហ្នឹងហើយនឹងអាចរួមសង្វាក់ជាមួយមនុស្សស្រីអាចបំពេញសេចក្តីសុខអាចមានកូនជាមួយមនុស្សស្រីនឹងបានទៀតអញ្ចឹងមនុស្សដែលមានពីរភេទនេះគាត់អាចយកប្តីក៏បានយកប្រពន្ធក៏បានណាក្នុង10ទៅ20លាននេះអាចមានម្នាក់នៅក្នុងភពលោកហ្នឹងហើយហើយមនុស្សហ្នឹងគឺតម្រេតខ្លាំងតណ្ហាក្រាស់ខ្លាំងជាងមនុស្សស្រីទៅទៀតហ្នឹងហើយហើយជាងបរោះទៅទៀតហ្នឹងហើយហើយគាត់អាចយកប្តីក៏បានយកប្រពន្ធក៏បានហ្នឹងហើយក្នុង10 20លាននេះអាចមានតែម្នាក់ទេហើយហ្នឹងហើយបើថាគាត់នៅតូចតូចអីក៏គ្មានអ្នកណាទៅចាប់អារម្មណ៍ដឹងណាជួនដឹងជួនមិនដឹងហើយបើដឹងគឺគេលាក់ការណាព្រោះមនុស្សហ្នឹងមានការអៀនខ្មាស់ខ្លាំងតែតម្រេកមានខ្លាំង
ណានឹងឲ្យមានតិចបំផុតនៅក្នុងពិភពលោកហ្នឹង